សុខសប្បាយបងប្អូនគ្នានេះគឺជាទីតាំងមួយទៀតដែលខ្ញុំនឹងមកដល់កន្លែងទីកន្លែងនេះនេះគឺជាកំពង់ដរដែលយើងពោះពីខ្លងធាវត្តតាមកំពង់ដរព្រះតាគ្រប់ហ្នឹងមានន័យថាអញ្ចឹងយើងមកបុកផងយើងបាច់បត់តាមខ្លងធាវត្តហ្នឹងទេតែកំពង់ដរព្រះតាគ្រប់ទេអត់ផងទីគឺមានកំពង់ដរមួយដែលឆ្លងទៅដល់ភូមិខាងកោះទៅតាមដងនេះនេះគឺជាកំពង់ដរមួយហ្នឹងហើយដែលយើងត្រូវឆ្លងទៅខាងភូមិខាងទៀតនៃទឹកដីតែយើងមិនជិះរត់ខ្លះនៅតែតតបានដឹងថាតែឆ្លងតាមរយៈនេះទេអញ្ចឹងពួកគាត់មានការគាត់ច្រឡំអញ្ចឹងមកធំតិចមកគឺមានកំពង់ដងមួយតែគេតែជិះដងហើយបាត់ទៀតយើងតទៅចាក់តាមតាមតាមយើងលេចត្រាក់អត់ប្រព័ន្ធគ្រឹះអញ្ចឹងដងនេះអាចធំមានសមត្ថភាពមានអាចឆ្លងចំពោះរត់ចឹងបានហើយនេះគឺជាកំពង់ដងមួយដែលឆ្លងពីមកជាងទៅម្ដងទៀតអ្នកជីវរដ្ឋដែលអត់បានដឹងទេរកកំពង់ដរទៅជាគ្រោះចាស់នោះគឺអត់បានមិនអាចឆ្លងបានទេមានន័យថាគេថាមិនឲ្យឆ្លងទេតែថាមានបញ្ហាការពីរផ្សេងហ្នឹងនៅបជាគ្រោះថ្នាក់ផ្សេងផ្សេងដែលយកថាហេតុហើយវិជាកំពង់ដរដែលបងប្អូនអាចនឹងឆ្លងឆ្លងទៅផ្ទះបានហើយវាមាន2សម្រាប់ទៅមួយមកមួយអញ្ចឹងវាងាយស្រួលដែរសម្រាប់វាមិនឆ្ងាយទេបងប្អូនបើចំឡងទៅវាប្រហែលជាមិនដល់កន្លះគីឡូដែរទេអាចនឹងកន្លះគីឡូដែរជាងទីចំឡងមកគីឡូដែរទេអញ្ចឹងវាមានភាពរៀនដែរប៉ុន្តែតែក៏ក៏មាននៅចិត្តជាដែរតែដោយសារតែមានបញ្ហាការពីខាងនេះអញ្ចឹងធ្វើឲ្យពួកគាត់ពិបាកក្នុងការប្រឡងឆ្លងទៅហើយនៅពីនោះគឺត្រូវបានជាងហ្នឹងហើយគឺយើងក៏អត់ដឹងទាំងខាងសម្ដេចដោះតែពួកគាត់យកសំរុំនឹងតម្លៃដែលត្រូវឆ្លងនឹងទេហើយបានបានចឹងទៅខាងនេះគឺអាចនឹងកំពុងឆ្លងគឺខាងទឹកដីកោះមិត្តកំពង់សៀមយើងដែរដែរឆ្លងទៅខាងកោះសិនកំពង់កោះសិនទឹកដីទឹកកោះសិនហើយនេះគឺជាកំពង់ឆ្លងដែលយើងត្រូវឆ្លងប្រចាំបាច់រៀងរាល់ថ្ងៃសម្រាប់អ្នកកោះសិនដូចអ្នកដែលធ្លាប់ឆ្លងតាមទឹកតាក្លោកអីគឺដូរផ្លាស់មកឆ្លងតាមកំពង់ដរនេះវិញបើស្អាតដែរមានបញ្ហាការពីសិនមិនចឹងត្រូវបានផ្លាស់ប្ដូរហើយពេលមានសមត្ថភាពកពុដរនេះអាចយើងអាចឆ្លងរថយន្តបានដោយងាយស្រួលមិនមានភាពខ្លាំងពីអង្គអង្គជាតិកពុដរដែលយើងត្រូវឆ្លងពីទីទៅទៅមួយមកមួយបើសិនជាមិនបានត្រៀមលក្ខណៈទុកទេអញ្ចឹងធ្វើឲ្យកពុដរអាចនឹងលិចហើយមិននឹងមានបញ្ហាសម្រាប់គ្រោះថ្នាក់ដល់អ្នកដែលជិះវាបើតាទឹកវាមិនត្រូវប៉ុន្តែវានឹងអាចមានហានិភ័យពួកអ្នកអត់ទៅហាត់ថឹកហើយនេះដូចជាពេលថ្ងៃដូចជាពេលយប់វាអាចនឹងមានបញ្ហាខ្លាំងមែនទែនហើយវាមិនមែនជាកន្លែងកន្លែងដែលមានទឹកហូរខ្លាំងហើយបានផ្លាស់ប្ដូរដងនេះទៅដងនេះធំអញ្ចឹងសម្រាប់ភាពសម្រាប់អ្នកធ្វើដំណើរក៏ដូចជាជីវរដ្ឋដែលឆ្លងកាត់ទៅមកมันមានជាភ័យខ្លាចនឹងទីធ្វើបរំទៅទេអញ្ចឹងជាសម្រាប់ភាពសម្រាប់ពួកគាត់ហើយដងនេះគឺបានចឹងដំណើរទៅនៅកន្លែងនេះនេះគឺទឹកទឹកដីធំផងដែរហើយនៅអាចនឹងការនេះដើម្បីទៅទៅទៅហើយអាចក៏ទៅទីលេចថាតាមនេះមកទីកន្លែងផ្សេងនោះហើយនៅប្រែតខ្លួនបន្តិចហ្នឹងគឺក៏លេចដែរហើយមកដល់កន្លែងខាងកំនិតខាងកាយទៅឆ្លងទៅកន្លែងខាងកំនិតនេះក៏ទៅទៅបានដែរអញ្ចឹងនៅកន្លែងនេះគឺជាចំណុចទីសំខាន់ហើយដោយសារតែខ្ញុំដល់បានទៅបាត់ជាប្រន់មកខាងក្រោយនេះគឺតែបានរត់ទៅខ្ញុំតែត្រង់ចាំដល់មកក្នុងទៀតដងមួយពីរអូនដងមួយពីរពីរទៅមកអូន
ok mà tôi chứ mà rồi cô ra nơi nơi khán nơi khán còn tên sống này cùng đã có rồi hãy nó láng chứ rồi sao mấy mà tắt rồi hãy nó mà tắt tiếng này vậy tắt luôn kia lên ngay xong rồi lên sang mày và tắt cho một số người ta ăn cố thế này nè và dạ à muối tắt lại nó ăn hô đã có hô cũng vậy đi ờ là thằng khung thằng bốc nó tự chia khung cả đàn con hoặc cả đàn con nữa tất cả thằng con xin đây một lời đấy một con lớn từ dịch lạ khung lại kề rớt xuống à quá chân là bọn thật hiệu quả từ dịch hai khung hàng hồi những từ chân đây hàng con bệnh chân tâm một chút từ con xin này đó cứ nhìn tiêu của ông chóng mẹ bọn con là thuần là chóng mà tố này vui mà có mà tố mẹ mà còn này chân về thì còn thầy đi xuống hay nạn nơi lưu con có tiền của bạn đấy là đẹp vừa đồng ná xuống khách từ mong luôn lưu con từ việc không bắt đầu thì nó cũng có đây từ việc khách tắc lãng cứ tại trong bài cứ chụp bài nhà là bạn này tôi chưa tình nắm nữa chứ mình bắt qua lại làm thế là xa tay từ bông con xin bảo các bạn của một pho tình nắm của chị trẻ đi đây lưu kỳ chưa đồ mình biết đi cái chế độ mũi từ đầu mũi tiến đầu tay tới tới chân máu đồng lòng chân cái này như chúng mình tổ phí hệ thống thông hơi hòa đặc biệt chiên đồ nó phải được lúc vì mình chia phải nhà đây là cái chúng ta sẽ có tốc lực chúng nó hay chút đồ có mà tầm là mà tô có đặt lên chúng nó cái nhân thuật vì yên cả lạp lẹ chỗ tắt chân thấy sọt sọt lọt đó mà tầm lại khô khăn chân chú phần hà tục đó bộ phố đang lẽ bởi bà đã lên chúng nó mà tìm mình phần hà cứ mà chắc to tới sọt bình tục từ nhẹ thua đồng ná và sang từ nhẹ thua đồng ná bán bóng bạn là phê chlon từ áo ý chắc tục đó luôn chẳng thấy lỗng về máu ấy má nó là mộ nữa mà là mộ thế nhạc chlon mà em còn con đây cái chữ đo đại thái chlon mà một bộ mà xong dưới dương nặng lần nâng vai chỉ score này đo cái này nâng cứ chỉ riêng rồi xem cứ miên pì chắc là chlon cam phải tập lốt thử bắt thử chlon mà tại nếu phải cả chlon nâng cứ thử bàn tại mà ham quạt mình ao chlon chuẩn lon đi đó chứ nâng cái này khang phi quạt nâng cứ thử mà toàn toàn mà hai chia hai sấp mai đây chứ hai sấp mai từ mặt lỗ hai chạy mặt lỗ ấy chứ chứ vì nó mình miền bằng hạ chứ mà đó cứ khơi đò nó ngày mà trong cái thì lại nó ngày tắt lại chứ đấy đi xin làm chỉ có đoạn đại luôn này thì ní cứ quạt thế nên tham mình miền cà ôi bà rõm chụp nhập cả năm bụng quá cứ mình miền này lệ tắt lệ kia thì chẳng có quán hay nó có bụng đò cứ thấy chlo mà một cái này hay mình còn tập hai và nâng sẽ đạt bóng ôn bạn đăng này nó ra cùng toàn bạn đăng tới này ra còn đăng hỏi nơi tập mình nè toàn bạn đăng chứ cứ thở từ từ chlo tại tập lúc này
ចឹងអ្នកដែរបានដឹងហើយក៏បានដឹងទៅខ្ញុំមិនទាន់បានដឹងអាចនឹងមើលវីដេអូនេះដើម្បីកុំឲ្យមានការច្រឡំកន្លែងនេះគឺដល់គឺឆ្លងតែភូមិគេហៅថាកណ្ដាកោះវត្តកណ្ដាកោះអីហ្នឹងដោយសារតែប្រភេទតែឃ្លោកគឺគេហាមិនឲ្យឆ្លងទៅទេអញ្ចឹងបច្ចៈប្រាប់បងប្អូនដែរថាក៏នៅហើយឆ្លងទៅខាងកោះស្ទឹងនេះគឺមានតែកណ្ដោនេះមួយទេដែលវាមានពីរទៅមកអញ្ចឹងហ្នឹងហើយចុងភូមិដូចជាខ្ញុំអត់បានទៅទេចុងភូមិខាងកោះតែនេះវាឆ្ងាយពេកអញ្ចឹងត្រូវឆ្លងពីបៃតងដើម្បីទៅដល់ចុងភូមិបើសិនជាអត់ដឹងណាបងតោះតែយើងសួរអ្នកនេសាទថាតើទឹកឡើងអញ្ចឹងបោត្រីអត់ទេថាបានមើលខាងស្រីបាទវាថាបាននេសាទសម្រាប់អ្នកនៅខាតទឹកឡើងចឹងអាចនឹងមានត្រីច្រើនហើយមើលទៅចាសថាជីវិតរបស់ឆាំគឺទឹកឡើងគឺបងប្អូនជីវរដ្ឋដល់ត្រីបានតែទោះទាំងបោកទាំងនេសាទបោះមើលវាសំណាញ់យីគេចឹងគឺមានទឹកច្រើនហើយក្បាលទឹកនៅទឹកឆានឹងមែនអត់លេចទេមានលេចណាក្បាលទឹកឆាធម្មតាតាវាមានតែអេលិចឯខាងនោះវាឆ្ងាយណាអញ្ចឹងអ្នកខ្លះនៅព័ន្ធច្រឡំសម្រាប់ទឹកឆានៅក្បាលទឹកប៉ុន្តែរូបវីដេអូដែលគេពុកឡើងហ្នឹងគឺនៅក្បាលឆាយវាមិននៅខាងផងចាមយើងទេច្រឡំក្បាលទឹកវានៅខាងកសិនោះណោះអញ្ចឹងបងប្អូនគុំច្រឡំថាទឹកឆាលិចអីទឹកហូរអីខ្លាំងអីមែនទេបងប្អូនតាមវីដេអូហ្នឹងគឺនៅខាងកសិនោះទេខាងគុំមានការព័ន្ធច្រឡំចំពោះក្បាលទឹកតែទឹកឆាអីត្រូវលិចហូរខ្លាំងអីអត់ទេហើយនេះឪពុកដគេត្រូវបានចម្លងមកមួយទៀតហើយអ្នកឆ្លងមកមួយទៀតហើយនេះគេចេញមកឆ្លងមួយទៀតមកដល់មានមួយទៅចឹងនិយាយថាມັນយូរតែបងប្អូនតែឆ្លងមួយទៅគឺមួយអោអញ្ចឹងអ្នកមកដល់នេះគឺបានចេញទៀតហើយថាទៅខាងនោះចេញមកគឺគេតាមតែដងបើថាដល់មានតពីរមួយឆ្លងទៅមកអញ្ចឹងមួយចេញមួយទៅអញ្ចឹងអ្នកវាលឿនມັນឲ្យខាតពេកទៅអ្នកបងប្អូនជាប្រវត្តិតែឆ្លងនៅទីនេះអ៊ីចឹងអ្នកនៅលើកោះហើយខ្ញុំទៅលើកំពង់ដោចំណងនេះហើយសម្រាប់គាត់ទៅឆ្លងទីកម្មនេះបងប្អូនអ្នកកំពង់ដោចាំបងប្អូនហ្នឹងហើយអញ្ចឹងអ្នកមានកងចាំខាងឆ្លងរបស់នេះតែប៉ុណ្្នឹងតាមឲ្យបានដឹងបានជ្រាបទាំងអស់គ្នាថាកំពង់ដោគឺត្រូវបានដោកផ្លាស់ទីតែក្រុមមិនអាចឆ្លងបានគឺមកឆ្លងនៅខាងកោះមួយដែលនៅខាងចុងទីហ្នឹងតែខាងចុងចង់ឃុំកោះដឹកតែគេហៅថាឃុំកោះដឹកកោះមិនហ្នឹងហើយឆ្លងទៅភូមិកតានៅស្រុកកោះស្ទឹងតែអត់ទុនហើយបើសិនជាមានព័ត៌មានថ្មីផ្លាច់ទៅយើងនឹងអាប់ដេតបន្តទៀតដើម្បីបងប្អូនបានជ្រាបបានទៅពីព័ត៌មានទាំងអស់អរគុណ